នេះគឺជាសកម្មភាពសាមណសិស្សដែលកំពុងតែចូលរៀននៅពុទ្ធិកអនុវិទ្យាល័យថ្មគោលដែលស្ថិតនៅក្នុងបរិវេណវត្តគុកក្ដួចមានប្រមាណជាង40អង្គដោយការប្រឹងប្រែងរបស់គ្រប់ព្រះអង្គលោកមានសេចក្តីព្យាយាមការរលឹកពិចារណាឃើញនៅពាក្យបុរាណខ្មែរជាពិសេសគឺបណ្ដាំក្រមង៉ុយដែលតែងតែពោលថាបុរសហើយត្រូវរៀននៅធម៌អាសិក្ខាវិន័យឬក៏ប្រតិបត្តិនៅមាគាព្រះពុទ្ធសាសនានោះឲ្យបានល្អប្រសើរដើម្បីទៅសាបព្រោះនៅខ្សែជីវិតរបស់ខ្លួនឯងរដ្ឋប្រសើរជាងនឹងទៅទៀតកុំឲ្យដូចពាក្យគេថាបុរសរៀន3ដកសឹកទៅជាប្រសក់ដើរ3ដកនឹងអត់ទេញាតិញោមមើលចុះលោកប្រឹងប្រែងណាស់គ្រប់អង្គខ្លះភ្នែករូមមិនសូវបានសឹងបានអីទេប្រឹងមហាប្រឹងហើយរៀនដល់ម៉ោង11 12យប់អីអង្គខ្លះក៏ងុយសឹងបដើបដើរៀនប្រឹងប្រែងយកចិត្តទុកដាក់ណាស់ញោមមើលមុខអង្គសឹកក្មេងខ្ចីអង្គខ្លះអាយុ70ហើយបើ